Hello សួស្តីអ្នកគ្នាស្វាគមន៍មកកាន់ channel របស់ខ្ញុំសហវិស្យលសាយថ្មីមកទីរៃថ្ងៃផងណាខ្ញុំមកសហវិស្យលគឺមកធ្វើការដាក់ពេជ្រចាប់ជាមួយនឹងឈុតថ្មីក៏ដូចជា skin កណ្ដាប់ដៃចេញថ្មីអ្នកគ្នាបាទអូខេបាទមុនចូលត្រាវីដេអូខ្ញុំសូមបងប្អូនបងប្អូនអ្នកគ្នាជួយ like ឬជួយ subscribe ឲ្យខ្ញុំម្នាក់មួយផងហ្នឹងហើយបាទហើយក៏ផ្លេចបើកសញ្ញាកណ្ដឹងផងដើម្បីទាន់វីដេអូថ្មីថ្មីពីខ្ញុំហ្នឹងហើយបាទអូខេឥឡូវធ្វើការចូលទៅ top up ពេជ្រសិនហើយសិនខ្ញុំអត់ទាន់មានពេជ្រទេអ្នកគ្នាហ្នឹងហើយបាទអូខេបាទកាលនេះសូមបញ្ចូលអ្នកគ្នាបន្តិចហ្នឹងហើយបាទកាលនេះប្រសិនអ្នកគ្នាមានពេជ្រ300ឡើងអ្នកគ្នាគឺគេមាន discount អ្នកគ្នាតែហ្នឹងហើយបាទគឺថានេះបុក5ឡើងបាន520ពេជ្រហ្នឹងហើយតែបើអ្នកគ្នាមានពេជ្រចន្លោះពី150ដល់300គឺគេបញ្ចូលតម្លៃអ្នកគ្នា 20% ហ្នឹងហើយបាទអ្នកគ្នាដាក់ត្រឹមតែ4ដុល្លារទេបាន520ពេជ្រពីកាលនេះវិញប្រសិនអ្នកគ្នាមានពេជ្រចាប់ពី50ដល់150ហ្នឹងហើយបាទចន្លោះពី50ដល់150គេបញ្ចូលតម្លៃនេះ40%ហ្នឹងហើយបាទគេបុកអស់តែត្រឹម3ដុល្លារទេចំណែកសម្រាប់អ្នកគ្នាដែលមានពេជ្រចាប់ពី0ពេជ្រដល់ត្រឹម50ពេជ្រគឺអ្នកគ្នាគេចុះតម្លៃ 60% ហ្នឹងហើយបាទអូខេសម្រាប់ខ្ញុំគឺខ្ញុំមានពេជ្រ7ពេជ្រនៅលើទៅការ top up ទៅណោះទៅហ្នឹងហើយបាទ7ពេជ្រគឺបុកអស់ត្រឹមតែ2ដុល្លារតែអ្នកគ្នាហ្នឹងហើយបាទអូខេឥឡូវទៅការវាយចូលលីកូសិនអ្នកគ្នាហ្នឹងហើយបាទអ្នកគ្នាបើសិនជាខ្ញុំនិយាយទៅខុសឆ្គងឡើងហើយអ្នកគ្នាសូមអធិស្ឋានខាងតែអភ័យទោសផងហ្នឹងហើយបាទស្អាតតែខ្ញុំរៀងសកកចឹងនិយាយទៅរៀងសកសតិអ្នកគ្នាហ្នឹងហើយបាទអូខេឥឡូវទៅការភ្ជាប់ទៅហើយបាទអូខេគ្រីហើយអូខេបាទអូខេមកហើយបាទអូខេកប់3តែម្ដងហើយអូខេឥឡូវគឺថាយើងបានហើយគេបាទ520ពេជ្រហ្នឹងហើយបាទអូខេទៅការ screen shot មួយសិនហ្នឹងហើយបាទអូខេបាទឥឡូវយើងធ្វើការចេញទៅចាប់ជាមួយនឹង Lucky Roll ចាប់យើងសិនអូខេបាទអូខេចូលកន្លែង Lucky Roll យ៉ាងតែម្ដងមកហ្នឹងហើយបាទអូខេនេះក្តាប់ដៃនេះលុយខ្លាំងមែនទេនេះក្តាប់ដៃមួយនេះហ្នឹងហើយបាទតែជាមួយអាហ្នឹងខ្ញុំចាប់បានឬក៏អត់ទេហ្នឹងហើយបាទអូខេឥឡូវទៅកែមកចាប់ជាមួយ skin កលើមុនសិនហ្នឹងហើយបើថាតើគេ discount ឲ្យខ្ញុំ 50% គឺខ្ញុំមិនទាន់បានចាប់ទេឥឡូវខ្ញុំទៅកែមកសាក់ចាប់ top up លេងសិនក្លូបាននេះបាទអូខេអស់ត្រឹមតែ150 diamond ទេហ្នឹងហើយបាទបានអីតំណាងតែម្ដងហ្នឹងហើយបាទតែប្រហែលគេមិនឲ្យទេនេះបាទបើគេកំណត់50 spin មិនគេឲ្យដល់ហ្នឹងហើយតែយកចាប់នេះអត់ដល់ spin ហ្នឹងហើយអូខេទៅហើយបាទបានមកហ្នឹងហើយបាទបានអីកប់ទៅណោះហ្នឹងហើយអូខេអូបាល់បាត់ហើយបាទចូលតែកថាកថាហ្នឹងហើយអឺចាប់បាត់អូខេអត់បានទេហ្នឹងហើយបាទឥឡូវទៅកែមកចាប់ទៅលើទៀតហ្នឹងហើយបាទទៅកែមកចាប់អាកន្លែងនេះម្ដងហ្នឹងហើយកន្លែងនេះគឺជាចូលគេចូលតម្លៃខ្ញុំ 50% ដែរហ្នឹងហើយបាទឥឡូវទៅកែដាក់តែម្ដងទៅហ្នឹងហើយ10អប់ហ្នឹងហើយបាទអស់125 diamond ហ្នឹងហើយអូខេ2 1 1ទៀតអូខេ1ទៀតចាំចូលតែ1ចាអូខេ3 3ទៀតអូខេ1 2 3 3អូខេបានប្រហែលចេះហ្នឹងហើយបាទអូខេបាន22ដែរនេះបាទអូខេឥឡូវយើងធ្វើការមកចាប់អាលើទីនេះបាទចាប់កន្លែងក្អាយនេះនេះបើថាតើគេ discount ឲ្យ 50% ដែរហ្នឹងហើយបាទយើងចាប់សំសំទៅនេះក្លូបាទអាដុំពេជ្រហ្នឹង200ទៅដាច់ទិញបានក្អាយមួយឈុតអីចឹងនេះបាទអូខេឥឡូវទៅការដាក់តែមកទៅហ្នឹងហើយអស់125 diamond ទៀតហ្នឹងហើយបាទឥឡូវពេជ្ររបស់យើងនៅសល់តែ127ទៀតហ្នឹងហើយបាទថា520ពេជ្រមកផ្លែតអស់ហើយលីងអ្នកគេបាទអើចောက်មកយ៉ាក់ចូល5ចូល2អូខេចូលផ្លាកនៅមួយនេះបាទផ្លាកតាំងឈ្មោះនៅមួយហ្នឹងហើយអូខេអូខេបាន21នេះគេបាទមិញចូលអាមិញចូល3ចូល2បាន22ដល់ពេលនេះចូលមាន5មាន3មានអីតែចូលបាន21នេះគេបាទអូខេឥឡូវគេថាយើងបានបំគុញនឹងចំនួន47ហើយហ្នឹងហើយបាទយើងសំសំវាទៀតទៅគ្រូលើកក្រោយគេតម្លាក់មកយើងចាប់បាន10 20ដល់20ទៅហីសំវាតែ4 5ដងទៀតយើងគ្រប់បានកៅមួយឈុតហើយនេះបាទអូខេឥឡូវយើងធ្វើការមកចាប់ជាមួយនឹង skin កណ្ដាប់ដៃតែម្ដងហ្នឹងហើយបាទអូខេកាបាត់តែ2នេះមកហ្នឹងហើយបាទថាវាអត់ប្រយោជន៍ទេហ្នឹងហើយអូខេឥឡូវយើងធ្វើការដាក់9ពេជ្រលើកតបូនហ្នឹងហើយបាទ9ពេជ្រហ្នឹងបានអីកប់តែម្ដងហ្នឹងបាទក្រាប់ដៃនេះគឺថាលុយខ្លាំងមែនទេអ្នកគ្នាមកក្តាប់ដៃមួយនេះហ្នឹងហើយអូខេអូផតបាយនេះបាទចាប់ប្រាយហ្នឹងហើយអូខេឥឡូវទៅការដាក់19ពេជ្រទៅទៀតហើយអូខេ19ពេជ្រចាំមើលបានឬក៏មិនបានអ្នកគ្នាបាទអូអូលឺណាស់អ្នកគ្នាបាទចូលទេអឺចូលដុំគុចណាភូមិបន្តិចអ្នកគ្នាបាទភូមិបន្តិចវាមិនអោយមកទៅហ្នឹងហើយបាទអូខេឥឡូវគឺថា39ពេជ្រអ្នកគ្នាបាទអូខេចាំមើលបានឬក៏មិនបានហ្នឹងហើយបាទអាយ៉ាអាយ៉ាអូចូលឡានចូលឡានចូលចូលក្រៅនេះក៏បាននេះបាទចូលអីគេនេះអាស្គីនគេនេះបាទផែនអូស្គីនខ្ទេះឆានេះបាទស្គីនខ្ទេះឆាហ្នឹងហើយបាទខ្ទេះឆានេះលុយខ្លាំងមែនទែនហ្នឹងហើយបាទលេខ7លេខកប់សេរីហ្នឹងហើយអូខេបាទខ្ទេះឆាមួយដែរនេះបាទអត់អីទេហ្នឹងបានប៉ុណ្ណឹងក៏បានដែរហ្នឹងហើយបាទអូខេ
អូ69ពេជ្រយើង59ពេជ្រទៀតនៅធៀបបាទអូខេឥឡូវគឺថាពេជ្រយើងនៅស្មើ60ពេជ្រទៀតដឹងថានៅចាប់អីបានទេនឹងហើយបាទចាប់ប៉ុណ្នេះក៏មិនបានដែរធៀបនឹងហើយបាទថាវាថ្លៃថ្លៃហ្នឹងហើយបាទអូខេពេជ្រ60ពេជ្រហ្នឹងអូខេយើងទុកទៅធៀបឥឡូវទៅការទៅមើលកន្លែង store ទៅក៏លោវាមានលក់ស្អីក្រម50 60ពេជ្រហ្នឹងហើយបាទអូខេលោមានអីដែលយើងត្រូវការទិញអញ្ចឹងហ្នឹងហើយបាទអូខេគឺគ្មានត្រូវការអីទេនេះមកខ្លៃនេះនឹងហើយអូខេឥឡូវពេជ្រយើងសោះ60យើងទុកតែនរនេះបាទអូខេអូខ្ញុំភ្លេចប្រាប់នេះខ្លៃនេះនឹងហើយបាទខ្លៃនេះបើអ្នកគ្នាក៏ចូលលេងវគ្គរែងក៏បានវគ្គខ្លះស្ពតរែងក៏បានវគ្គ LW ក៏បានដែរហើយចូលលេង5វគ្គទៅទទួលបានស្គីនកបាត់នេះតែនរនេះបាទខ្ញុំភ្លេចប្រាប់នេះនឹងហើយបាទអីអានេះក៏ដកចេញនៅថ្ងៃទី10នៅថ្ងៃទី15នេះបាទហើយទី15ក៏ដកចេញវិញហ្នឹងហើយបាទអូខេឥឡូវធ្វើការក្លែមយកមកឲ្យសារខ្ញុំលេខបានហើយហ្នឹងហើយបាទអូខេបាទចឹងដូចជាមេទេហ្នឹងហើយបាទអូខេហើយកន្លែងនេះក៏ខ្ញុំដាក់$2បាន300ពេជ្រទៀតតែខ្ញុំអត់មានលុយដាក់នេះបាទថាអស់លុយមានលុយតែ$2មិញទេហ្នឹងហើយបាទអូខេបាទចឹងវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្ណឹងដែរហ្នឹងហើយបាទចឹងអរគុណអ្នកគ្នាសម្រាប់ការតាមទស្សនាវីដេអូនេះពេលដើមរត់ចប់បាយបាយអ្នកគ្នាជួបគ្នានៅវីដេអូក្រោយទៀតហ្នឹងហើយបាទបាយបាយ